ល្បៈបុរាណចេះយើងសំដែងបុរាណបដ ாய்។ ចា អើ សំដែង បងរៀបចំរឿងឲ្យអានេះលេងហ្មង ចា។ អូនឯងស្អាតចឹងណាដើរតួហើយនាងព្រៀងកេសរ នាងព្រាមកេសរ ព្រៀងកេសរស្អាតត្រូវសំដែងហ្មង ចា។ ហើយកំឡោះខាងនេះរូបរឿងស្អាតបាតសង្ហាចេះទៀតឲ្យគាត់ដើរតួធ្វើយៈ ហើយមុខមាត់ស្អាតបាត់តើតួយៈ តាមសាច់រឿង ហើយចុះតួឯងអ្នកណាគេ? ខ្ញុំពលៈធិនពងអូម្ចាស់អូនហើយណាវាត្រូវស៊ីឈុតទី1ព្រៀងកសចេញយៈមកឈរទៅនេះខ្ញុំប្រាប់អ៊ុយជន់ជើងនេះនេះណាយើងចេញចេញខ្ញុំប្រាប់គាត់សិនយើងចេញទៅអីយេចាចាចាអូនស្រីអូនស្អាតណាស់បងចង់អោបអូនបងចង់ថើបអូនយ៉ាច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 ាលេងបានប៉ុណ្ណឹងល្អ នាងព្រាមកេស សោតហ្មង នេះដែរស្គីមកគេសំដែង ដែរ នាងខ្ញុំព្រាមកេសរថ្ងៃនេះអបសុកក្នុងព្រះរាជហឫទ័យខ្លាំងណាស់ ណា បានមកប្រព្រឹត្តព្រៃលេ ងនៅឲ្យខេត្តកោះកុង ចា។ អតួយ៉ាចេញទ្រុងទុងឆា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 ងអីយេយ៉ាអៀន ហើយយ៉ាចេញមក ចេញលើអីកំពុងអភិសាគ្នារកអីហូបតាមផ្លូវចេញតិចទ្រុងទុងទុង ហើយព្រៃនេះដូចជាស្ងាត់ណាស់ហើយនេះ ចាខាងនោះអូគាត់ថាខ្ញុំមិនសូវជំនាញទេបងខ្ញុំមិនចេះ អូគាត់ចេះយាអ ឥឡូវលោកប្រុសទៅអង្គុយបែនោះបានជំនាញចំមកដោយ ចា។ ហើយយើងរើសមនុស្សមកអត់ត្រូវលេងមិនសមមកគេឡើងលេងអស់ហើយកុំលាក់កំនួចយ៉ាងណាក៏យើងបានសំដែងបានបញ្ចេញនៅសមត្ថភាព អូតួយៈគាត់បាត់ហើយចា។ ខ្ញុំប្រាប់ខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយណា លក់ដូរធម្មតាចេះសិល្បៈ អ្នកលក់ដូង កន្លែងសិល្បៈ អូខ្ញុំប្រាប់ខ្ញុំប្រាប់អត់អីទេ ចេះបង ជាមួយខ្ញុំបង្ហាញជូនណាអធ្វើស្គរធ្វើស្គរទ្រុងទុងឆាងទុងឆាងទុងឆាងខ្ញុំចេញទៅនេះហើយណាណាពូការដៃការចេញមកនេះអាយ៉ាចា ចេះបង ខ្ញុំប្រាប់ហត់ណាប៉ុណ្ណឹងក៏យ៉ាងណាក៏សំដែងបានខ្លះដែរអត់ចេះសោះហើយចេះអីគេចឹង ដូរធម្មតា លក់ដូរ គាត់ចេះលក់ដូរ អូឥឡូវចេះទៅបញ្ចូលសំឡេងខ្ញុំក៏បានដែរថាមិនហ៊ានកាយពិការនៅទីនេះហ្នឹងណាអត់សាច់ហើយយើយ៉ាខ្ញុំចូលទៅ តោះ ដល់ហ្នឹងបាន គាត់ថាគាត់ចេះតែលក់ដូរមកឯង ចេះតែលក់ដូរឥឡូវយើងលេងបរោលក់ដូរឧទាហរណ៍ខ្ញុំអ្នកលក់តោះដេញជើងអប៉ែហ្នឹងម្ដង ហើយចេះបើចេះតែលក់ដូរ ចូលម្លេមកអ្នកលក់ដូរអ្នកលក់ដូរឥឡូវថាតែយើងរបស់លក់ដូរយើងផ្លែឈើយើងអញ្ចឹងណាអំពាវនាវអាលក់ដូរអើយលក់ដូរ អអូបើអត់ចេះទាំងអស់ទាំងអរគុណច្រើនលោកប្រុសបាទបាទជាស្រ័យមិនអីទេយើងគាត់ថាមកឲ្យបានសប្បាយទាំងអស់គ្នាអញ្ចឹងណា ចា សត្វតែអ្នកលក់ដូរអើយអ្នកលក់ដូរអ្នកធ្វើការ ចា អញ្ចឹងមកឲ្យសំដែងសិល្បៈយ៉ាងណាគាត់ថាគាត់អត់ចេះឬខ្ជិល គាត់អត់ចេះទេចា គាត់ថាអត់ចេះទេអញ្ចឹងមានតែយើងនឹងហើយហើយពេលវេលាអូនណាលោកគ្រូអាចារ្យធ្វើការបន្តទៀតដើមលោកជំទាវគាត់មានការងារចាំបាច់ធ្វើការអីច្រើនអញ្ចឹងណាហើយពុកម៉ែបងប្អូនជាពេលវេលារឿងថ្ងៃដល់ម៉ោងបាយថ្ងៃទៀតឡូវហើយអញ្ចឹងអូនណាយើងកាត់ខ្លីៗដល់ពេលវេលាលោកគ្រូអាចារ្យរៀបចំកម្មវិធីសល់ច្រើនណាស់ ចា។ ហើយអូនមកមានការណាអូនថ្ងៃនេះគេថាអង្គស្កទេវរាជដាច់ទេវតាលោកបានចាត់តាំងយើងទាំងពីរនាក់នាំកន្ត្រែមក្រាបប្រាចុះមកថាកណ្ដាលដើម្បីជួយលោកពុកបលាមហាសម្បត្តិ ចា។ អញ្ចឹងយើងប្រមើលមើលទៅខាងកណ្ដាលទៅអូនណាមកដឹងថាយ៉ាងណាយើងខ្ញុំសូមថាបួងសួងដល់អង្គស្កទេវរាជដាច់ទេវតាលោកអតីបួងសួងកណ្ណាសូមបើកទ្វារមេឃឲ្យបានឃើញដូចសេចក្តីប្រាថ្នាហើយប្រើសិលប្រើសិល វ៉ាវ